បាទអរគុណច្រើនអតីតជនរបស់ស្រាបៀក្រុតជាទីគោរពកាលនេះខ្ញុំបាទពុយនុយរួមជាមួយនឹងក្រុមការងារបានយករង្វាន់ម៉ូតូស៊េរីថ្មីឆ្នាំ2023មកចែកជូនដល់អតីតជនរបស់ស្រាបៀក្រុតដែលមានសំណាងឈ្នះរង្វាន់នៅរាជធានីភ្នំពេញឥឡូវយើងទៅជួបជាមួយគាត់ទាំងអស់គ្នាបាទឥឡូវនេះបាទក្រុមការងាររបស់ក្រុតលើករង្វាន់ម៉ូតូចុះពីលើឡានយកមកជូនបងប្រុសនៅបងស្រីសូមអបអរសាទរ បាទថ្មីស្រឡាងតើបងយល់យ៉ាងណាដែរចំពោះរសជាតិនិងគុណភាពរបស់ស្រាបៀក្រុតបាទស្រាបៀក្រុតគឺមានរសជាតិស្រូវសលៃយើងស្រួលទទួលទៀនបាទយើងទទួលទៀនទៅព្រឹកឡើងយើងអត់មានអារម្មណ៍ឈឺក្បាលទេយើងនៅប្រកបទៅធ្វើការបានធម្មតាដែរបាទហើយជួបបីនារីក៏គាត់ទទួលទៀនដែរជាពេទ្យខ្លួនខ្ញុំក៏គាត់ហូបដែរអូបាទគាត់អត់មានបញ្ហាទេគាត់បានសុបាយមកអស់គ្នាមកអញ្ចឹងពេលហ្នឹងដែរខ្ញុំសុបាយចិត្តខ្លាំងហ្មងព្រោ
tí mới này chỉ vật đây bà bà đã em miếng này bà đó con bà phật bà con na bà con mệt tên bà bằng chất bà con trai anh bông bê liệt chỉ mới cướp đi.